ញ្ចឹងផែនដីនេះមិនមែនជាកម្មសិទ្ធិរបស់អ្នកណាទេជាកម្មសិទ្ធិរួមរបស់ពួកសត្វក្នុងកំណើតនោះអាស្រ័យរស់នៅអញ្ចឹងហើយទើបខ្មែរយើងមានទំនៀមនិងទម្លាប់គឺថាគោរពសុំបើទោះតែដីនោះជាដីដែលយើងសន្មត់ដោយប្លង់ដោយអាជ្ញាធរភូមិឃុំថាជារបស់យើងក៏ដោយក៏ខ្មែរយើងនៅតែមិនចោលទំនៀមទម្លាប់សុំដែរសុំហើយយើងចំណាំហៅថាសុំទឹកសុំដីសុំដើម្បីនឹងកសាងនៅសមិទ្ធផលដែលយើងចង់កសាងហ្នឹងហើយយើងកើតពីម៉ែពីឪយើងមកគឺថាឃើញតែសុំអញ្ចឹងបាទបើទោះតែមិនបានរៀបចំគ្រឿងពលីការអីធំដុំក៏ហើយណាស់មានចេកមួយស្និតផ្លែឈើមួយពៀនឬក៏ថាទឹកក្រូចមួយដបពីរដបឲ្យលោកអាចារ្យអុជធូបសម្បងរោងបួងសួងសុំទឹកសុំដីនឹងដែរដើម្បីកសាងនៅអ្វីដែលយើងចង់កសាងដូចថ្ងៃហ្នឹងកសាងគាត់អញ្ចឹងដីផុសពីណាដីគ្រូភ័ណ្ឌវត្តតាគ្រប់គ្រងដោយប្រជាអធិការតាចុះចាំបាច់សុំអីទៀតថាសុំដែរសុំវត្ថុដែលយើងមើលមិនឃើញរបស់ដែលយើងមើលមិនឃើញនោះព្រោះហេតុអីបានត្រូវសុំពាក្យថាសុំនេះវាគួរសមហើយបើផ្ទុយពីសុំវាស្មើនឹងលួចឬក៏ស្មើនឹងយកដែលមិនបានសុំនឹងវាមិនសមគួរវាមិនល្អមើលទេហើយពួកអមនុស្សនេះស្រួលទេបើយើងនិយាយដោយស្រួលក៏ស្រួលដែរបើយើងធ្វើទីណាត់ទីណែងទៅតឹងទៅតែងដោយឥតមានក្បាលកតុយក៏មិនស្រួលជាមួយដែរមួយសម័យពុទ្ធកាលមានព្រះភិក្ខុសង្ឃលោកទៅកាប់ត្រៀនព្រៃកាប់ដើមឈើមិនបានសុំការអនុញ្ញាតពីពួករុក្ខទេវតាអីទេវតាហ្នឹងយាដំបងប្រុងនឹងវាយកំបាក់កលោកសម័យហ្នឹងបណ្ដាដោយនឹកឃើញថាទេភិក្ខុសង្ឃទាំងអស់នោះមានអាណាព្យាបាលគឺព្រះពុទ្ធឥឡូវចង់ដឹងខុសត្រូវអីកុំអាវាយលោកនាំតែបាបទេអញ្ចឹងទៅជួបព្រះសិនទៅទូលដល់ព្រះដ៏មានពភាថាព្រះអង្គមិនដោយឲ្យភិក្ខុសង្ឃជាសាវកទៅកាប់ទន្ទ្រានរុករានព្រៃស្បាដើមឈើជាទីលំនៅរបស់ទូលបង្គំជាខ្ញុំប៉ះកូនប៉ះចៅបាក់ដៃបាក់ជើងទៅរាយការណ៍ដល់ព្រះដ៏មានពភាអញ្ចឹងណាបាទព្រះអង្គបញ្ញត្តិមិនឲ្យភិក្ខុសង្ឃកាប់ដើមឈើទល់សពថ្ងៃណារឿងវិញចុះអញ្ចឹងបានតែខ្មែរយើងវាមានទំនៀមគិតថាឥឡូវបើដើមឈើទៅនឹងដីទៅនឹងវាជៀសពីកសាងមិនរួចជៀសពីកាប់មិនកើតជំរើសចុងក្រោយមានតែយើងសុំទេក្រែងលោតដើមឈើទៅនឹងវាមានបាក់សាពួកអរុក្ខទេវតាអីនៅឬដីម្ដុំទៅនឹងវាមានភូមិទេវតាអីនៅយើងមានតែសុំជម្រាបគេថាពួកយើងខ្ញុំទាំងអស់គ្នាសុំទឹកសុំដីទីនេះដើម្បីកសាងនៅសមិទ្ធផលដូចជាកុដនេះដើម្បីប្រយោជន៍ដល់សង្ឃមណ្ឌលក្នុងអាវាសនៃវត្តព្រៃសំពៅអីជាដើមចឹងដែរណាហ្នឹងគឺទំនៀមខ្មែរជាហើយក៏បានសុខនិរន្តរ៍មកហូហែអញ្ចឹងមកចឹងប្រពៃណីទំនៀមទម្លាប់អស់នេះជាប្រពៃណីដែលធ្វើឲ្យមនុស្សមានសេចក្តីគោរពកោតក្រែងណាមិនមែនប្រពៃណីធ្វើឲ្យមនុស្សមានសេចក្តីប្រមាទទេ។ ជាប្រពៃណីដែលធ្វើឲ្យមនុស្សយើងមានសេចក្តីគោរពកោតក្រែងចំពោះកំណើតនៃសត្វដែលរស់នៅក្នុងផែនដីហ្នឹងមិនមែនអាងថាទីនឹងជាកន្លែងផុសយើងតែម្នាក់រស់នៅហួងហែងដល់យើងតែម្នាក់អីគឺអត់ទេអត់ដឹងថាទីនេះមានយើងមានគេមានកំណើតសត្វអតីក្រៅពីយើងអញ្ចឹងហើយការរស់នៅក៏បីអាស្រ័យគ្នាអាស្រ័យគ្នាអាស្រ័យដល់ទេវតានឹងដែរណាដូចក្នុងស្រុកក្នុងផ្ទះយើងថាទេមករស់នៅដោយមនុស្សទេមិនពឹងទេវតាទេអ្នកណាថាអញ្ចឹងនោះអ្នកនោះអ្នកប្រហើនទេមនុស្សប្រហើនទេដែលហ៊ានថាអញ្ចឹងព្រោះមនុស្សយើងរស់នៅអាស្រ័យពួកទាំងអស់នោះដែរពួកភូតទាំងអស់នោះដែរពួកភូតទាំងអស់ហ្នឹងកាលណាស្រុកទេសយើងអញ្ចឹងមានពួកភូតល្អនៅភ្លៀងធ្លាក់តាមរដូវកាលជំងឺអាសន្នរោគដែលកើតឡើងពីអមនុស្សកាចកាចអត់មានមកដិតដល់ក្នុងស្រុកក្នុងទេសយើងទេក្នុងភូមិរបស់យើងទេប៉ុន្តែបើសិនតែពួកអមនុស្សល្អល្អមិននៅជាមួយយើងមិននៅស្រុកទេសយើងទេភ្លៀងមិនធ្លាក់តាមរដូវទេជួននៅកើតជាគ្រោះរាំងស្ងួតជួនទៅទូរភិក្សកើតអាសន្នរោគស្លាប់គោស្លាប់ក្របីមនុស្សម្នាឈឺដង្កាត់មកបាំងក្តៅកាហាយកាប់ចាក់ឆ្លោះបន្តិចផ្ដាសាគ្នាក្នុងស្រុកក្នុងទេសអាហ្នឹងកាលណាពួកអមនុស្សមិននៅរក្សាភូមិឬក៏ស្រុកទេសនោះអញ្ចឹងគឺថាមិនមែនមនុស្សយើងរស់នៅបើតែម៉ាត់តែមួយទៅខ្លួនឯងទេពួកទេវតានេះរក្សាភូមិរក្សាវត្តរក្សាព្រះបរមរាជវាំងរក្សាប្រទេសរហូតដល់យើងស្គាល់ថាមានទេវតារក្សាស្វេតឆត្រទៅទៀតណាអញ្ចឹងគឺប្រពួកទេវតាទាំងអស់នេះមិនមែនគ្រាន់តែជាពាក្យដែលយើងនឹងចេះតែគិតថាវាមិនអីវាគ្មានប្រយោជន៍អីមិនចឹងទេពីបុរាណទេវតាផ្អើលចុះពេញផែនដីណាគ្រប់ទិស8ណាមីដេកដាស់ក្រាបញាប់ញ័រទាំងអាកាសអណាស់ថ្វាយសពសាធុការហេតុនេះអ្នកចេះចាំនិទានធ្វើរោងធ្វើរៀនថ្វាយទេវតាអ្នកប្រាជ្ញចេះថ្មីស្ដីថាអាចារ្យនាំធ្វើខាតប្រយោជន៍អាហ្នឹងកុំតាមអ្នកចេះក្រោយតាមអ្នកចេះមុនមិនមែនថាអ្នកចេះក្រោយហ្នឹងគេមិនត្រូវទេត្រូវដែរប៉ុន្តែរឿងគោរពបូជាទេវពលីនេះមានពីបរមបុរាណមកមិនដែលបោះបង់ប្រសាទបងទេវាជាទំនៀមទម្លាប់ធ្វើឲ្យមនុស្សមានសេចក្តីគោរពសេចក្តីអោនលំទោនរវាងគ្នានឹងគ្នាមិនមែនចេះតែអាកាត់ដោយអំណាចនៃលោភៈទោសៈមោហៈរបស់ខ្លួនទេឲ្យមានសេចក្តីកោតក្រែងហើយយើងថានេះទេវតាមិនក្រំមិនក្រំពាក្យទេវតាមិនក្រំជាមួយព្រះអរិយបុគ្គលពីសោតាបានសកតិអនាគាឬក៏ព្រះអរហន្តដែលលោកពោលមិនខុសទេព្រោះលោកពួកកន្លងបងវិស័យបងនោះទេវតាមានព្រំទៅហើយប៉ុន្តែដែលយើងនេះនៅមានទោសៈលោភៈមោហៈសេចក្តីវង្វេងសេចក្តីព្រួយបារម្ភខ្លាចស្លាប់ខ្លាចឈឺខ្លាចគ្រំខ្លាចរងាខ្លាចវិនាសខ្លាចអន្តរាយខ្លាចខាតទ្រព្យសម្បត្តិខ្លាចប្រត់ប្រាស់អ្នករាជប្រពន្ធកូនចៅអីនេះនឹងយើងមិនមែនក្រំបើជាជាងពួកទេវតាទេអញ្ចឹងហើយមិនអាចពោលថាយើង ណាគេមិនកត់បើជាងយើងអីហ្នឹងគឺថាពោលអញ្ចឹងមិនត្រូវទេបើនាំឲ្យមានសេចក្តីប្រមាទតែកាលណាធ្វើឲ្យមានសេចក្តីប្រមាទហើយតែចម្រើនធម៌ចម្រើនភាវនាអីមិនកើតបើសេចក្តីប្រមាទនៅក្នុងខ្លួនបាទពីដើមប្រណភាវនាសមាធិរសាបោសិទ្ធសិលទៅចេះដឹងថាអញបកត់បើជាងយាយសិល5អញបកត់បើជាងយាយសិល8អញបើបានរៀនអភិធម្មអញបើបានរៀនវិបស្សនាសមាធិបកើតអញនឹងយូរយូរយូរទៅអញក្រត់បើជាងពួកទេវតាអញវាក្រត់បើជាងយ៉ាងនេះយ៉ាងនោះយូរទៅវាមិនមែនរៀនធម៌មិនមែនពិចារណាឲ្យស្ដើងឲ្យសូមទៅនៅលោកតទោសៈមោហៈស្ដីមានអ្នករិនត្អិនអីវាទៅជាក្រាស់ក្រៃដែលលោកតទោសៈមោហៈនឹងទៅទៀតអញ្ចឹងបានដែរយើងក៏បីធ្វើខ្លួនឲ្យស្រាលគឺមានសេចក្តីគោរពកោតក្រែងហើយសេចក្តីកោតក្រែងនេះមិនមែនតែកោតក្រែងចំពោះពួកអ្នកមនុស្សពួកភូតទេវតាអីអស់ហ្នឹងទេសូម្បីតែមនុស្សដូចគ្នាក៏មានសេចក្តីគោរពកោតក្រែងដែរណាដូចតួយ៉ាងធ្វើបុណ្យថ្ងៃហ្នឹងអញ្ចឹងណាត្រូវមានសេចក្តីគោរពកោតក្រែងប្រសង់បែបថ្មីត្បិតថាលោកជាអធិបតីក្នុងវត្តហ្នឹងក៏ដោយគួរបីតែជម្រាបភូមិឃុំព្រះត្រីសង្ឃអីស្រុកអីចឹងទៅថាខ្ញុំកណាអាត្មាបានរៀបចំកសាងកុដិសាលាអីចឹងទៅឲ្យអ្នកស្រុកអ្នកទេសអាជ្ញាធរដែនដីមន្ត្រីរាជការបានជ្រាបបានដឹងអំពីគោលបំណងពីវត្ថុបំណងដល់តែមានអាសន្នអន់ក្រភ័យអន្តរាយណាមួយកើតឡើងទៅគេដឹងឮគេអាចចុះមកជួយយើងតាមពេលគេតាមវេលាបើយើងធ្វើតែយើងទៅម៉ាត់ថ្មីទៅស្រាប់តែដល់ពេលធ្វើបានពាក់កណ្ដាលវាមានបញ្ហាណាមួយទៅទៅសួរភូមិភូមិគឺថាអត់ដឹងផងអត់ដឹងថាលោកធ្វើអីផងឃុំមកថាមិនដឹងលោកធ្វើអីទៅរកត្រីសង្ឃត្រីសង្ឃថាមិនដឹងវិចារការវត្តនឹងលោកធ្វើអីក៏មិនដឹងណែអារឿងដែលមិនមានសេចក្តីគោរពកោតក្រែងបានប្រាប់ឲ្យដឹងឲ្យឮនឹងហើយពេលដែលវាសុខមិនអីទេប៉ុន្តែក្រែងលោកក៏មានទុកណាមួយកើតឡើងមកវាញ៉ាំភាពក្តៅក្រហាយនោះឲ្យកើតឡើងដល់យើងហើយបានមកវិញនៅសេចក្តីវិន័យអញ្ចឹងខ្ញុំកណាអាត្មាភាពមិនវែងឆ្ងាយទេព្រោះម៉ោងក៏ជ្រេទៅហើយនៅមានកម្មវិធីបញ្ចុះបឋមសិលាហើយប្រសង់និមន្តគោចរបិណ្ឌបាតទៅទៀតចឹងមកកាលណាខ្ញុំមកកណាវែងឆ្ងាយទៅទៀតវាកាន់តែធ្វើឲ្យពេលវេលានេះកាន់តែយូរវែងទៅធ្វើឲ្យខើចជាមួយនឹងម៉ោងនៅប្រសង់ត្រូវគោចរបិណ្ឌបាតនេះគឺជាវត្ថុបំណងរបស់បុណ្យដែលយើងរៀបចំក្នុងកម្មវិធីផ្ដើមកសាងហើយនឹងឆ្លងនៅសមិទ្ធផលដែលយើងហៅថាសម្ពោធនោះពាក្យថាសម្ពោធនោះគឺជាពាក្យរបស់សំស្ក្រឹតទេថាធ្វើឲ្យស្រាប់ឲ្យបាច់ឲ្យសម្រាប់ហើយនឹងហៅថាសម្ពោធឆ្លងអញ្ចឹងរបស់ណាដែលគេឆ្លងដែលគេសម្ពោធដែលគេដាក់ឲ្យប្រើប្រាស់ហ្នឹងគឺថារបស់ហ្នឹងស្រាប់បាច់រួចរាល់អស់ហើយបានតែគេឆ្លងបានតែគេសម្ពោធហ្នឹងអញ្ចឹងរបស់ដែលធ្វើស្រេចបាច់ហើយឈ្មោះថាជាសមិទ្ធផលដែលបានសាងហើយអញ្ចឹងក៏បីដល់ការប្រើប្រាស់ជាសាធារណប្រយោជន៍ក្នុងសង្ឃមណ្ឌលនៃវត្តព្រះសិពៅក្នុងវេលាឱកាសនេះចាំមានប្រមាណតាមដែលឈ្មោះគេសរសេរហ្នឹងទៅបាសិកាដាក់តាមបាសិកាទៅបាសកដាក់តាមបាសកទៅហើយប្រសង់នៅកណ្ដាលហើយយាយតាដែលនៅរស់ក៏មើលឲ្យហើយទៅណា វាអត់អីទេតែទៅដល់មានកន្លែងនៅហើយអត់ណែហៅថាអត់គេអត់ទុកចោលទេហើយកុំភ័យតែគេលោកគឺងាប់ទៅនឹងមួយស្ញាប់ចន្ទនាមានណាមានតែដាក់តែពីណាសាលាចេះដីនេះចង់ទៅមុនក៏ស្មានគាត់សាលានេះមានទីមួយគឺថាយើងនៅរស់ហ្នឹងត្រូវថែរក្សាត្រូវមិនមែនគេកសាងហើយទុកចោលហ្នឹងទេជាពិសេសយាយជីតាជីដែលនៅវត្តហ្នឹងអាសាមកបោះមកជូតមកសម្អាតព្រោះថាត្រូវដឹងច្បាស់ថាអញទៅងាប់ទៅគេដាក់តំណែងដែរហើយអញ្ចឹងក៏ថែពីនៅរស់ដល់ស្លាប់ទៅថែមិនកើតទេអញ្ចឹងអាពេលនៅរស់ហ្នឹងយើងមើលការខុសត្រូវសម្អាតហាក់បីដូចជារបស់ហ្នឹងគឺរបស់យើងអញ្ចឹងព្រោះណារបស់ហ្នឹងវាជារបស់យើងមែនត្រូវច្បាស់ថាលោកមហាបាសិកាលោកកសាងតែលោកមិនមែនសម្រាប់ខ្លួនលោកទេខ្លួនលោកកសាងហើយនៅកពតនោះស្ទឹងស្កៃចម្លៃរាប់ទឹកលៀននោះលោកមានកន្លែងលោកហើយមើលសមុទ្រមើលភ្នំមកប៉ុន្តែដែលលោកធ្វើនេះគឺធ្វើទុកឲ្យយាយតាមវត្តហ្នឹងហើយដែលអត់មានធនធានបើអាត្មាមកឃើញថាមិនដឹងសង្ឃឹមអីទេអ្នកខ្លះកូនក៏អត់ចៅក៏អត់ហើយមានតែប្រាក់ល្មមមករស់ស្លាប់ទៅមិនដឹងតែលុយដែលមាននោះបានធ្វើបុណ្យថាកម្លាំងកំការធ្វើបុណ្យតាចេញដើមឈួសមួយមិនដឹងគ្រប់អត់ទេអ្នកខ្លះមិនមានលុយទេអាចថាសង្ឃឹមទៅធ្វើចេះតែសម្រាប់ដាក់អត់សង្ឃឹមទេអញ្ចឹងបានតែខ្ញុំមណាស្មាគិតឲ្យហើយទៅជំនុំគ្នានឹងមហាបាសិកាកុំហើយលោកក៏ព្រមចំណាយធនធានដែលមានទាំងអស់ហ្នឹងទាំងវិធីលៀនទាំងកសាងបច្ចេកដីហ្នឹងជាង 60000 ហើយជាង 60000 ដុល្លារចូល 70000 ក៏មិនដែរតែចូលដល់ចូល 70000 ហ្នឹងហើយទៅធ្វើបុណ្យធ្វើអីផងចិត្ត10ហើយបច្ចេកដីជាង 50000 ក្រាស់ហើយខ្ញុំចាំ9នេះក៏ទៅដល់ទៅហើយរៀបទីធ្លាមកបច្ចេកដីជាង 10000 ទៅបូកចូលគ្នាទៅវាជាង7នឹងតដាំសួនដាំអីខែសួនខែអីទៀតអត់ទៅទៀតហើយប៉ុន្តែហ្នឹងមិនអីទេលោកតាមក្នុងវត្តចាគណៈកម្មការអីក៏រៀបចំដាំតែបានទេប៉ុន្តែចាំពេលវេលាតិចទៀតគេនឹងយកអ្នកគោការទីល្អដាំលម្អជុំវិញហើយគេធ្វើឲ្យយើងហើយពីលោកតាទាំងអស់ហ្នឹងគេថាគេធ្វើឲ្យយើងក៏មិនមែនជាសាច់ញាតិយើងទេមិនមែនជាបងប្អូនកូនចៅយើងទេប៉ុន្តែគាត់បានធ្វើឲ្យហើយទុកលុយរបស់អស់លោកអ្នកអញ្ចឹងត្រូវមើលថែសម្អាតបោះជូតទៅហើយទៅពួកដឹងថាយើងតែស្លាប់តែមួយថ្ងៃអ្នកនៅវត្តនោះស្មានមិនយកទៅបោះចោលទឹកទន្លេណាទេដាក់នៅក្នុងហ្នឹងហើយហើយធាតុដែលប្រសពដែលទទួល អនិច្ចធម៌នោះលោកតាសៀនលោកតាកូនលោកតាលៀនលោកតាខិនអីហ្នឹងគឺថាចាប់បុណ្យហ្នឹងគឺឯងហ្នឹងនាំគ្នាអាចារ្យវត្តហ្នឹងតែនិយាយតាមបានស្គលអីយកមកដាក់ណែចេះដីហ្នឹងហើយទៅនឹងគេប្រសងឲ្យគេតាមានទេតាមានគេថាតែកូនចៅគេយកទៅដាក់វត្តផ្សេងអស់ណាវានិយាយពីដើមអត់មានណាយាយនិយាយមកយោមទៅទៀតណែគីឡូចាក់នៅផ្ទះគាត់ទេនិយាយអីដែលនេះម្ដាយវាគួនណាហើយនិយាយនោះនិយាយណាក៏គាត់ដាក់ក្នុងវត្តដែរពីណាខ្លះទៀតគឺថាយកមកបាំងសូត្រឯងជុំគ្នាដាក់ចេតីឲ្យហើយទៅហើយទិញសោសលិចអីហ្នឹងចាក់ទៅហើយសោចេតីហ្នឹងប្រគល់ឲ្យអាចារ្យតាអ្នកកម្មទៅណាសោចេតីណាព្រោះថ្ងៃណាអ្នកណាគេចង់មានតែទទួលអនិច្ចកម្មទៅគេចង់ដាក់អីគេថាសោនៅអាចារ្យតាចឹងស្អែកហ្នឹងអានេះហ្នឹងទិញសោមកកឹបមកហើយស្អែកហ្នឹងថ្ងៃពេញមកឲ្យសិលប្រាក់ថ្ងៃដាក់ប្រាក់អញ្ចឹងបាំងស្គរយកមកដាក់ជុំគ្នាហើយយើងបាំងស្គរបានអីទៅអាចារ្យតាអីដឹកនាំទៅព្រោះលើរៀនធ្វើអាចារ្យយោគីហើយចេះហើយកាន់សោត្មងទៅណាគេចង់ផ្ញើជាតិអីក៏យើងចង់ទុកដាក់ឲ្យសមតាមទៅណាមានយកលុយយូរទេណាអត់មានទេខ្មោចមួយយក50,000 10,000នេះអត់ទេណាអាហ្នឹងគឺថាគេដាក់ចិត្តគេទេតែមកគេជូនគេយកទៅស្មើមិនហាមទេប៉ុន្តែមិនទៅទាគេទេអញ្ញកម្មសោអញអីអត់ទេណាហ្នឹងទៅជាចំនួនណាចំនួនជាមួយអឹមខ្មោចណាមិនល្អទេល្អទេអាហ្នឹងគឺថាយើងទាំងអស់គ្នាដែលអត់មានលទ្ធភាពក្នុងការកសាងបច្ចេកដីខ្លួនឯងយកមកផ្ញើទុកនឹងទៅនឹងទៅព្រោះហ្នឹងអត់ទេសម្រាប់ដាក់តែប្រសងក្នុងវត្តវាទីតាជីចំណោះពីវត្តប៉ុណ្ណេះដាក់តែនោះអត់មានអ្នកដទៃពីណាគេមកដាក់ជាមួយយើងទេយើងនៅមុខគេមានតែ3ហ្នឹងទេក្នុងវត្តមានតែ3ហើយចង់បណ្ណាស្មារតីនោះទៅឃើញពីសំណោះថាគេបានចូលរួមមកកសាងវត្តហ្នឹងវ៉ាអីច្រើនហើយមិនមានអីតបស្នងទេទុកដីណែប្រហែល5ហិកតាសម្រាប់ទុកឲ្យគេកសាងបច្ចេកដីពីណាមានសាច់ញាតិបងប្អូនអីចង់ធ្វើចេតីអត់កន្លែងធ្វើមកធ្វើវត្តហ្នឹងទៅមិនលុកមិនដូរអីទេគឺពេញចិត្តណាយើងជ្រើសយកទៅដល់ទៅហើយកសាងទៅវត្តថែរក្សាការពារឲ្យព្រោះក្រែងលោទុកកន្លែងផ្សេងទៅដូចវត្តខ្លះនោះមិនបានចាប់អារម្មណ៍មើលថែឬហើយទៅណាទៅជួបឆ្នាំមានឆ្នាំអីមិនចេះដីក៏មិនដឹងទៅប្រឡាក់ប្រឡូកស្មោកគ្រោកញ៉ៃញងប្រសាប្រសងគ្នាមិនចេះដីនោះក៏មិនដឹងអញ្ចឹងបានតែវត្តប្រសិទ្ធរៀបចំទូឈានសម្រាប់ឲ្យកសាងចេះដីនេះធ្វើដូចឋានទេវលោកអញ្ចឹងដូចឋានតារតនណាពេញចិត្តកណាធ្វើកណងទៅធ្វើតាមប្លង់ដែលវត្តរៀបចំដែរព្រោះតែប្លង់វត្តអ្នករៀបចំទីតាំងសម្រាប់ឲ្យដាក់ និងគំរូវិចេតីសម្រាប់ឲ្យធ្វើប៉ុន្តែមិនមែនដូចគ្នាទេណាខុសគ្នាព្រោះមានអាធំអាកណ្ដាលតូចស្អាតតាមបែបម្នាក់ចឹងទៅដូចប្រាសាទទេវតាផុសបណ្ដេញទៅសងគ្នានៅលើកំពូលភ្នំសុរិយកោចឹងណាសុនិរុចឹងខ្ញុំបានរៀបចំអស់ហើយហើយចេតិយកន្លែងហ្នឹងចេតិយធំមានរហូតដល់កម្ពស់30ម៉ែត្រហ្នឹងណាមានរហូតដល់កម្ពស់ជាង30ម៉ែត្រហ្នឹងណាហ្នឹងណាយើងជាង30មានដល់33អីហើយក៏មានតូចមានប៉ុណ្ណឹងក៏មានធំជាងហ្នឹងក៏មានប៉ុន្តែប្លង់គេរៀបចំឲ្យស្រាតយើងច្រឡំពេញចិត្តហ្នឹងណាយើងទៅធ្វើមួយនឹងទៅវត្តមិនយកលុយយកកាក់អីទេប៉ុន្តែធ្វើខ្លួនឯងទៅចេះដីហ្នឹងអស់ប្រមាណអីប្រមាណអាហ្នឹងធ្វើខ្លួនឯងទៅក្នុងសម្រាប់អ្នកដែរមិនមានធនធានទេអ្នកដែលមិនមានធនធានមកនៅកណេះនិយាយតាមទៅចឹងណាបើតាមណាតាមណាយាយណាដែលจะមានធនធានទេក៏ចាំធ្វើមួយតែឯងធ្វើទៅដីកង់នោះទុកឲ្យហើយមិនដែលបើមិនមានធ្វើទេជឿធ្វើទេក៏មកនៅទីឯងទៅជុំគ្នាนั่นคือថាអញ្ចឹងបានសូមឲ្យថែរក្សាគឺថែរក្សាឲ្យបានស្អាតបាតបានល្អសាមកបងច្រាស់ថ្ងៃសិលឡើងពេញដល់ខែដាច់3កើត300អីគឺថាងាយមកបងស្អាតទីភ្លៀងឲ្យល្អប្រសើរផងអញ្ចឹងស្អែកនេះគឺថាបងស្គលហើយអញ្ជើញនិមន្តឃ្លាតដែរអ្នកដូចតែខាងទៅយកមកដាក់តាមឈ្មោះទៅផ្សេងៗណាខាងយាយលោកយាយទៅប្រព្រឹត្តខាងលោកតាទៅហើយប្រសងដាក់កណ្ដាលតែបោកសម្អាតស្អាតចឹងតែអាចារ្យដែរអាចារ្យមកមើលខែបោកស្រាក់អីទៅបានបុណ្យធ្វើអញ្ចឹងបានបុណ្យហើយបានស្អាតទៀតហើយបានសប្បាយចិត្តទៀតតើពេលចិត្តស្លាប់ទៅមិននឹកឃើញបុណ្យអីនឹកឃើញបុណ្យបោកចេតិយសម្អាតចេតិយហ្នឹងក៏ពិសោធន៍ញ៉ាំឲ្យទៅកើតពីបលូបានណាស់មិនបាច់ច្រើនមិនបាច់ចាំតែនឹកឃើញអញធ្វើកឋិនប្រមាណដងធ្វើអីប្រមាណដងមិនបាច់នឹកឃើញតែបោកតែចេតិយសម្អាតចេតិយបុណ្យយើងអស់ទេវតាមិនតិចកោទេដែលស្លាប់ពីមនុស្សកើតទេវតាដែលចាប់អានិសង្សបោកសម្អាតទីវិទ្យាដីនោះហើយកើតជាតិណាណារូបល្អសម្បុរល្អទៅទៀតបើអ្នកបំផ្លាញអ្នកដែលខ្វះក្តីគោរពកោតក្រែងនេះក៏ទៅនរកបន្តិចដែរហើយសោយទុកបន្តិចដែរមើលប្របាទទុំទីសាដែលត្រូវកូនខ្លួនឯងបង្កើតវះបាក់ដៃបាក់ជើងប្រឡាក់អំបិលដោយសារតែរឿងប្រមាថអ្នកងាយទៅចេះដីហ្នឹងណាហើយនឹងតែទេរីមួយអង្គដែលកើតជាស្រីកាងមានដែលសារតែពាក់ព័ន្ធឧបកម្មជាមួយនឹងបច្ចេកដីហ្នឹងដែរអញ្ចឹងគឺទំនាញអន្តបល័យទេរីអន្តបល័យនេះលោកកើតជាស្ត្រីកាងនេះគឺថាលោកឧបកម្មជាមួយនឹងបច្ចេកដីហ្នឹងដែរអញ្ចឹងបច្ចេកដីហ្នឹងគឺបុណ្យបានបុណ្យណាគឺបុណ្យបានបុណ្យហើយទេបាបក៏បានបាបដែរអញ្ចឹងយើងបោកសម្អាតបានបុណ្យបានសេចក្តីល្អបានរូបល្អហើយមកចេះដីហ្នឹងនិយាយទៅណាទេបើកុំមានទឹកសង្គ្រាមប្រក់ផ្លោងទុះបំបែកអីគឺថាស្មើឲ្យ500ឆ្នាំតែទៅណាដូចជាដីពូចាក់បេតុង មានរៀបអត់អីអញ្ចឹងត្រឹម500ទៅរួចតែបើគេខែគេជួសជុលអីអាហ្នឹងចេះតែទៀតដែរចេះតែចេះតែហើយចេតិយហ្នឹងនឹងកើតជាបុរាណស្ថាននៅក្នុងរយៈកាល100ឆ្នាំខាងមុខទៀតនោះកើតជាបុរាណស្ថានដ៏ល្អវិចិត្រអាការហើយនៅមុខគេទៀតនៅចំឆ្លងទ្វារធំឯណាចេះទៅគឺហើយខាងមុខហ្នឹងដែលគេរៀបហ្នឹងគឺថាទុកឲ្យកូនចៅដែលចង់ធ្វើបុណ្យថែទានខាតបុណ្យថែទានថែជបិនចូលឆ្នាំអីមិនបាច់ធ្វើរួមគឺអីទេគេនៅប្រទេសក្រៅប្រសំបានសូត្ររួចស្អាតល្អណាស់គាត់បងបោះតែអបបាក់ធ្វើរួមធ្វើរ៉ាអីទេនឹងគឺថាគិតគូរបានដឹកដល់ល្អប្រសើរហើយមានហើយទេក៏ផ្លូវទៅស៊ូស្អាតបាតទៀតមានហើយមកប្រឡាក់អីតែយើងមកស្អាតហើយលោកគ្នាក្រែងលោកសាក់អីវាមិនដឹងទៅធ្វើអត់ប្រឡាក់ទេអីអីទេ អមនុស្សចាស់នេះទៅចាស់ទៅឯកាណាទាំងអស់គ្នាហ្នឹងណាចិញ្ចឹមកូនចិញ្ចឹមចៅថាឲ្យបានកូនច្រើនទាំងកទេលព្រោះកើតមកគេទៅនៅឆ្ងាយអស់មួយឆ្នាំគេមកម្ដងមិនមែនស្រួលទេប៉ុន្តែក៏មានយាយខ្លះតាខ្លះខូចដែរអាកូននៅចិត្តហ្នឹងរករឿងទឹកល្ងាចទៅហ្នឹងហើយតើឆ្ងាយមកម្ដងយាយគេចង់ឲ្យលើកទូលដល់អញ្ចឹងគេលែងចង់នៅចិត្តគេរត់ចោលអស់តាំងស្ដាយក្រោយអាហ្នឹងកុំអញ្ចឹងណាណែកុំអញ្ចឹងអ្នកនៅចិត្តហ្នឹងហើយដឹងសុខទុក្ខយើងនោះបើកើតអីក៏កូននៅចិត្តហ្នឹងដឹងមុនណាបើកូននៅឆ្ងាយទោះតែគេផ្ញើប្រាក់ផ្ញើកាសមកមិនក៏ដោយប៉ុន្តែការមើលថែគេមិនដឹកដល់ទេអញ្ចឹងយើងក៏មកគេហៅចាស់ខូចអាណានៅចិត្តជាតែអាហ្នឹងណាក៏មកគេហៅចាស់ខូចណាទៅបែងចែកឲ្យដឹងល្អអាក្រក់សខ្មៅកូនវាមានគុណសម្បត្តិរៀងខ្លួនវាមានគុណវិបត្តិរៀងខ្លួនកូនខ្លះគេក្រហើយបានតែគេមកនៅបំរើមានពេលបំរើម៉ែបំរើឪហ៎បើគេកើតសិទ្ធិកុងសីគេរវល់តែចាយលុយហ៎មកមើលម៉ែឪទេចឹងហើយកុំភ្លេចខ្លួនណាអាំងតែគេនៅក្បែរជេរព្រឹកជេរល្ងាចជេរល្មមគេស្ដាប់បានណាតែជេរដល់កគេនៅមិនបានទេគេរត់ចោលខ្លះហើយអញ្ចឹងយើងកុំឲ្យអញ្ចឹងអីប៉ុន្តែកូនចៅក្នុងនាមជាកូនចៅទោះតែមេដាបៃតាយ៉ាងម៉េចក៏ថាមិនគួរបោះបង់មេដាបៃតាទេអានឹងក្នុងមនុស្សក្នុងជាតិជាមនុស្សហ្នឹងត្រូវមានកតញ្ញូហ្នឹងឯងជាគុណនឹងជាពូជល្អពីក្នុងខ្លួនជាពូជបុណ្យណាបើយើងជាមនុស្សអកតញ្ញូហើយជាមនុស្សប្រកបដោយភាពមិនស្គាល់នៅឧបការៈគុណរបស់អ្នកធ្វើគុណហើយយើងจะមានអាពូជអាក្រក់នៅក្នុងខ្លួននៅស្រេចហើយបានមានប្រជជនវឌ្ឍនាចម្រើនគម្រប់83ព្រះវស្សាទេពប្រសង់ជាសិស្សគុណបានផ្ដួចផ្ដើមប្រមូលពំផ្ដុំចងជាក្រុមប្រមូលជាពួកបានកសាងនៅពិធីបុណ្យអាយុវឌ្ឍនមង្គលស្រោចស្រពសកលខវិរីប្រគេនចំពោះព្រះវិសាលសីលគុណដែលជាព្រះបិតាសង្ឃក្នុងស្រុកសាមគ្គីមានជ័យធម្មតាអាណាប្រជានុរាស្ត្រប្រជាពលរដ្ឋក្នុងស្រុកក្នុងដែនក្នុងនិគមច្រកល្ហកតែមានការគ្រប់គ្រងមើលការខុសត្រូវថែទាំយប់ថ្ងៃពីសុខនិងទុក្ខរបស់បងប្អូនប្រជាពលរដ្ឋយ៉ាងណាមិញក្នុងវិស័យនៃពុទ្ធចក្រយើង សព្វថ្ងៃក៏មានបែងចែកនៅការគ្រប់គ្រងមើលការខុសត្រូវរវាងព្រះសង្ឃនិងព្រះសង្ឃទូទាំងបណ្ដាខេត្តទូទាំងបណ្ដាស្រុកដូចជាថ្ងៃនេះអញ្ចឹងណាព្រះគ្រូវិសាលសីលគុណដែលជាព្រះគ្រូអនុគុណស្រុកសាមគ្គីមានជ័យបើធៀបនឹងអាណាចក្រហ្នឹងគឺថាបីដូចជាចៅហ្វាយស្រុកក្នុងស្រុកហ្នឹងអញ្ចឹងប៉ុន្តែខ្មែរយើងសប្តាហ៍ថ្ងៃចៅហ្វាយស្រុកឬក៏ថាអភិបាលស្រុកនេះមានអាណត្តិមានឆ្នាំក្នុងការបំពេញមុខនាទីប៉ុន្តែសម្រាប់ព្រះសង្ឃជាពិសេសព្រះគ្រូអនុគុណនេះឥតមានអាណត្តិទេព្រះអង្គធ្វើការបម្រើវិស័យព្រះពុទ្ធសាសនាមើលការខុសត្រូវថែទាំនៅព្រះភិក្ខុសាមណេរក្នុងស្រុកក្រោមវាទមើលអំពីសុខនិងទុក្ខនេះពេញមួយប្រជញ្ញភ្លោះដែលព្រះអង្គធ្វើនឹងដរាបណាវ័យព្រះអង្គកម្លាំងពលំរបស់លោកនៅតែមានគឺថាការមើលការខុសត្រូវនេះនៅតែបន្តហើយចម្លែកអំពីអភិបាលស្រុកក្នុងអាណាចក្រគឺថាមានប្រាក់និវត្តន៍មានប្រាក់ខែមុខងារនាទីអីគឺថាមានប៉ុន្តែព្រះអនុគុណស្រុកនោះអត់មានទេណាគឺប្រើកម្លាំងរបស់ព្រះអង្គពេញមួយប្រជញ្ញភ្នោះក្នុងនាទីជាព្រះអនុគុណនេះក្នុងការជួយមើលការខុសត្រូវក្នុងវិស័យព្រះពុទ្ធសាសនានៅក្នុងស្រុកដូច្នឹងហើយបានជាសិស្សគុណជាពិសេសគ្រូចាតិកាព្រះមន្ត្រីសង្ឃសាលាអនុគុណណាគប្បីតែស្គាល់នៅឧបការៈគុណដល់ព្រះថេរៈណាដោយព្រះគ្រូវិសាលសីលគុណអញ្ចឹងចម្រើនដោយវ័យចាស់ព្រឹទ្ធាចារ្យហើយចម្រើនដោយបជនវសាក្នុងពភ្នោះទៅទៀតណាក្នុងខេត្តកំពង់ឆ្នាំងគឺថាព្រះគ្រូអនុគុណមានតែស្រុកសាមគ្គីមានជ័យនេះហើយដែលមានបជនវសារហូតដល់83ហើយបជនភ្នោះទៅទៀតបួសតាំងពី96មកជាង20ឆ្នាំណា30ហ៎បើណែ97 98បើ20 28 29 30គុត30ព្រះវស្សាគុតក្នុងពភ្នោះណាជាប្រថេរៈណាជាប្រថេរៈក្នុងខេត្តកំពង់ឆ្នាំងអញ្ចឹងព្រះថេរៈនេះណាគឺភិក្ខុជាអនុថេរជាអ្នកគោរពកោតខ្លាចព្រោះព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គប្រកាសសម្ដែងថាដរាបណាភិក្ខុក្នុងសាសនានេះនៅគោរពកោតក្រែងគ្នាដោយវស្សាជាអ្នកប្រព្រឹត្តមិត្តសព្រហ្មចារីណាហើយរស់នៅដោយសេចក្តីមិនធ្វេសប្រហែសមិនប្រមាទនោះព្រះពុទ្ធសាសនានោះនឹងតាំងនៅណាអញ្ចឹងគឺថាយើងជាសិស្សគុណណាគប្បីតែកាន់យកនៅវត្តប្រណិប័តគឺការគោរពនៅព្រះថេរៈដែលជាព្រះបិតាសង្ឃជាអ្នកឲ្យកំណើតមកយើងណាក្នុងពភ្នោះណា។ មេដាបេតុឲ្យកំណើតមកក្នុងជាតិជាមនុស្សប៉ុន្តែព្រះឧបជាឲ្យកំណើតយើងក្នុងកំណើតជាសមណៈសក្យបុត្រឬក៏សមណៈភេទណាអញ្ចឹងអាយុជីវិតក្នុងភ្លោះនេះយើងបានមកអំពីព្រះឧបជាអំពីព្រះថេរៈអញ្ចឹងគឺណាគួរតែយើងគោរពកោតក្រែងនៅព្រះឧបជានៅព្រះថេរៈហ្នឹងឲ្យមែនទែនព្រោះថាបើលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសគោរពប្រណិប័តនៅព្រះថេរៈនៅព្រះឧបជាដោយសេចក្តីកតញ្ញូកតវេទិតាធគុណណាហ្នឹងគឺថាផលនេះវាតបស្នងសងប្រគុណដល់ប្រគុណាគុណម្ចាស់ញាតិញោមស្រីប្រុសវិញដូចគ្នាអញ្ចឹងព្រោះសិស្សមើលគ្រូជាគំរូបើគ្រូអញមិនគោរពកោតខ្លាយកោតក្រែងព្រះថេរៈហើយមិនអើពើជាមួយនឹងព្រះឧបជាព្រះបិតាសង្ឃហើយ មានសេចក្តីឆ្គាំឆ្គងចំពោះព្រះថេរៈហើយគឺថាផលហ្នឹងប្រគេនដល់ព្រះអង្គវិញជាមិនខានទេវេលាដែលព្រះអង្គបួសប្រភ្លោះចាស់ទៅគេទុកព្រះអង្គចោលដូចគ្នាអញ្ចឹងព្រះពុទ្ធសាសនាយើងនេះគឺថាសង្ឃមណ្ឌលទេណារស់នៅអាស្រ័យនៅដោយសង្ឃណែអញ្ចឹងបើសង្ឃមិនជ្រោមជ្រែងព្រះថេរៈហើយមានការប្រកាន់ដោយពួកគណៈមានការធ្វើឲ្យឆ្គាំឆ្គងចំពោះព្រះថេរៈហើយអាហ្នឹងការវិនិច្ឆ័យរបស់សង្ឃហ្នឹងក៏កើតមានណែអញ្ចឹងសូមមកព្រះអង្គគ្រប់ព្រះអង្គវាថាគប្បីយកគំរូនេះគឺគំរូកតញ្ញូហើយបើយើងជាព្រះសង្ឃអត់មានកតញ្ញូហើយជាអ្នកប្រដៅដោយពិបាកណាមិនមែនជាអ្នកប្រដៅងាយជាមនុស្សអកតញ្ញូហើយយើងទៅធ្វើជាគំរូឲ្យដល់ពុទ្ធបរិស័ទឯណាកើតព្រះពុទ្ធបរិស័ទក្នុងសាសនិកនេះលោកជាអ្នកជឿតាមជាអ្នកស្ដាប់ពាក្យព្រានប្រដៅរបស់បព្វជិតរបស់ធម្មកថាដែលព្រះអង្គសម្ដែងចុះបើយើងជាស្រែបុណ្យរបស់ពុទ្ធបរិស័ទហើយយើងមានអកតញ្ញូធម៌ដែលជាធម៌មិនប្រសើរណាជាត្រីមុខហើយអត់មានសេចក្តីគោរពកោតក្រែងចំពោះព្រះថេរៈអត់មានសេចក្តីគោរពកោតក្រែងចំពោះព្រះឧបជាហើយតែទូមានប្រសក់ឯណាបានអាហ្នឹងយើងដូចជាបុគ្គលពីលដែលយកក៏សម្ពុតកាសាវៈហ្នឹងមកគ្របដណ្ដប់បិទបាងហើយបង្កប់ដោយព្រួយពឹសអញ្ចឹងណាអាហ្នឹងអញ្ចឹងចាំមកព្រះអង្គគ្រប់ព្រះអង្គក៏បីយកចិត្តទុកដាក់ឲ្យមែនតែនចំពោះព្រះថេរៈក្នុងស្រុកចំពោះព្រះឧបជាជាពិសេសដោយព្រះគ្រូវិសាលសីលគុណអញ្ចឹងបជន83ដែរហើយតែជាតំណែងព្រះអនុគុណនេះមិនមែនជាតំណែងយកមកសោយសុខអីទេគឺថាតំណែងបំរើសុខក្នុងទុក្ខរបស់សង្ឃក្នុងស្រុកមើលការខុសត្រូវក្តៅត្រជាក់ថែទាំការពារទទួលផែនការអំពីសាលាគុណយកមកអនុវត្តផ្សព្វផ្សាយចែកចាយឲ្យដឹងឲ្យឮទូទាំងអាណាស្រុកអាហ្នឹងគួរតែយើងនឹងជាកូនជាចៅណាកបីខ្នះខ្នែងមនីមនាធ្វើការគោរពរាប់រកហើយមានសេចក្តីកោតក្រែងនឹងឯមែនទែនព្រោះអ្នកបួសអាងអញ្ចឹងអ្នកបួសអាងគោរពអាងស្គាល់គុណជាមនុស្សកតញ្ញូហើយបើអ្នកបួសហើយអកតញ្ញូអ្នកបួសអត់មានសេចក្តីគោរពកោតក្រែងហើយ អាហ្នឹងវាអន់ជាងប្រសក់ទៅទៀតប្រសក់គេនៅកោបក្រែងគោរពម៉ែឪគេហើយយើងប្រសង់ដែលមិនចេះគោរពកោបក្រែងម៉ែឪខ្លួនឯងអាហ្នឹងគឺថាជារឿងដែលអន់ជាងប្រសក់ទៅទៀតជារឿងដែលមិនគួរជារឿងដែលមិនគួរឲ្យរឿងខុសរឿងត្រូវនេះណាជាតិជាមនុស្សជាបឋិជនទេអត់មានអស់ខុសទេបណ្ណាខ្វៃថាបើមិនមែនជាមនុស្សបរិសុទ្ធក៏ដោយក៏មិនស្របរហូតដល់ថ្នាក់ស្មោកគ្រោកដែរណាបើមានខុសប៉ុន្តែមិនមែនស្មោកគ្រោកទេអញ្ចឹងជាតិជាម៉ែឪនេះណាជាតិជាអ្នកមានគុណនេះណាខុសក្តីត្រូវក្តីយើងជាកូនក៏បីតែគោរពដឹងគុណហើយក៏មើលបំណាំណាក៏មើលបំណាំក៏បីគោរពដោយសេចក្តីកោតក្រែងដោយវ័យដោយភាសាហើយញាតិយោពុទ្ធបរិស័ទក៏ចាំដែរណាយើងជាអីមិនជាពុទ្ធបរិស័ទជាអ្នកគោរពយកព្រះត្រៃសារណគមជាទីពឹងទីរលឹកហើយជាអ្នកធ្វើបុណ្យបំពេញទានជាមួយអ្នកណាជាមួយព្រះសង្ឃអញ្ចឹងបើយើងមិនគោរពព្រះសង្ឃដែលយើងធ្វើទាននឹងវាចម្រើនទេវាអត់ចម្រើនទេបើគ្រូចាតិកាពីដើមមានអំណាចមកភូមិមកកុំនិយាយដល់ទៅឡើងជាព្រះអនុគុណហើយបានទីជាព្រះអនុគុណនោះមានគោរពកោបក្រែងនឹងមកស្រុកមកចំហៀងស្រុកមកចំហៀងខេត្តនោះគោរពកោបក្រែងពេលនេះយើងឥឡូវវាខ្វះសេចក្តីអត់មានតែគោរពកោបក្រែងក្នុងធម៌ហ្នឹងទេអាទង្វើអង្គនោះវាឲ្យផលមកយើងកូនចៅក៏មិនស្ដាប់បង្គាប់មានកូនក៏មិនប្រកបដោយកន្លងធម៌មានចៅក៏មិនប្រកបដោយកន្លងធម៌អញ្ចឹងយើងត្រូវជាមនុស្សគោរពកោតក្រែងណាព្រោះព្រះដ៏មានពភាព្រះអង្គសម្ដែងថាចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខੰបលាំងធម៌គឺពោទាំងឡាយ4ប្រការគឺអាយុ1វណ្ណៈ1សុខៈ1ពលៈ1រមែងចម្រើនអស់កាលជានិច្ចដល់អ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យអញ្ចឹងហ្នឹងហ่ะដូចជាតួយ៉ាងព្រះគ្រូវិសាលសីលគុណណាអោមអៀនណាព្រះអង្គជាបុគ្គលដែលចម្រើនដោយសីលគុណផងជាបុគ្គលដែលចម្រើនដោយវ័យវិចាស់ព្រឹទ្ធាចារ្យផងមើលក្នុងសាលាឆាន់ហ្នឹងមានពីណារស់បានដល់83ប្រមាណអ្នកមើលលើកដៃមើលណា83ហ៎មានទេយាយមានទីណាអាយុដល់83ឯនៅញ៉ាបែបអត់មានទេញ៉ាបែបអមានកៅប៉ុន្តែមានក៏មិនច្រើនណាឥឡូវនេះព្រះគ្រូព្រះមហាថេរក្នុងទីនេះព្រះអង្គប្រយុទ្ធដល់83ដែរហើយចំណាយពេលសាងប្រភ្នោះមកអស់ចិត្តពាក់កណ្ដាលបជនណាសាមប្រយោជន៍ទុកឲ្យពុទ្ធបរិស័ទក្នុងស្រុកក្នុងឃុំត្បែងខ្ពស់នេះមិនតិចទេអញ្ចឹងយើងជាមនុស្សយ៉ាងម៉េចជាមនុស្សដឹងនៅឧបការៈគុណរបស់លោក ហើយមានសេចក្តីគោរពកោតក្រែងកុំមើលកំឡងណាញាតិញោមកុំឡើយតែគោរពព្រះនៅឲ្យឆ្ងាយភ្លេចព្រះនៅក្បែរខ្លួនណាយើងឡើយតែរត់ទៅគោរពលោកគ្រូនេះលោកគ្រូនោះវត្តនេះវត្តនោះប៉ុន្តែយើងងាប់ទៅអត់មានលោកពីវត្តនោះមកសូត្រមន្តឲ្យទេអត់មានលោកពីវត្តដែលយើងទៅរកឲ្យក្រៅនោះមកដង្ហែសពយើងទេក្រៅតែពីប្រសង់ដែលនៅក្នុងស្រុកយើងណាអញ្ចឹងគឺថាយើងក៏បីដឹងនៅឧបការៈគុណហ្នឹងក្នុងនាមជាពុទ្ធបរិស័ទក្នុងនាមជាសិស្សគុណហើយបើសិស្សគុណមិនគោរពប្រណិប័តគ្រូបាអាចារ្យខ្លួនឯងហើយញោមឯងកុំតែជឿនោះគ្មានដល់ល្អអីទេមនុស្សល្អណាស់គេធ្វើអញ្ចឹងបើម្ដាយឪពុកខ្លួនឯងមិនគោរពគ្រូបាអាចារ្យខ្លួនឯងមិនប្រណិប័តហើយដល់តែទៅជួបអ្នកដទៃធ្វើកតើមកតើមអោនលូនក្រាបលូនក្រាបហ្នឹងនោះគេហៅមនុស្សលាក់ពុតមនុស្សអញ្ចឹងគេមិនរាប់រកទេឥឡូវខ្ញុំគិតមើលបើមានមនុស្សម្នាក់ម៉ែឪខ្លួនឯងមិនគោរពមិនមើលថែហើយទៅយកចិត្តយកស្លាមអ្នកដទៃនោះមនុស្សនោះមនុស្សល្អមនុស្សមិនល្អបើគេយកចិត្តយកថ្លើមអ្នកដទៃនោះក៏គេសម្លឹងឃើញផលប្រយោជន៍តែគេបានផងទេតែគេនឹងបានណាចឹងប្រសង់ក៏ដូចគ្នាដែរញោមបើប្រសង់អង្គណាមិនគោរពប្រណិប័តគ្រូបាអាចារ្យខ្លួនឯងបើឧបជាខ្លួនឯងព្រះថេរៈខ្លួនឯងហើយអានឹងក៏ជាប្រសង់មិនជាភិក្ខុដែលមិនគួរជាទីជ្រះថ្លារបស់បរិស័ទដូចគ្នាអញ្ចឹងគឺថាកតញ្ញូការដឹងនៅឧបការៈគុណនេះគឺជាធម៌ដែលចាំបាច់បំផុតដែលមនុស្សយើងនេះក៏បីប្រកាន់យកឲ្យត្រង់នឹងហើយដែលជាមនុស្សប្រសើរជាមនុស្សដតីក្នុងលោកដោយធម៌កតញ្ញូនឹងហើយក៏ប្រសើរជាងសត្វតិរច្ឆានដោយធម៌កតញ្ញូនឹងអញ្ចឹងយើងក៏បីស្គាល់ធម៌កតញ្ញូនឹងហើយប្រព្រឹត្តកាន់យកនៅធម៌កតញ្ញូនឹងដោយប្រទេសដោយគណៈគុំម្ចាស់គ្រប់ព្រះអង្គអញ្ចឹងណាបើមិនប្រណិប័តគ្រូបាអាចារ្យខ្លួនឯងដល់តែពេលយើងចាស់វិញគេទុកចោលអញ្ចឹងទុកចោលដូចគ្នាព្រោះសិស្សយើងមើលគំរូណាមកគ្រូអញមិនគោរពគ្រូគាត់មិនគោរពគ្រូលោកផងគ្រូលោកចាស់ក៏ចាស់ទៅនៅតែឯងក៏នៅទៅធ្វើអីក៏ធ្វើទៅមិនខ្វល់មិនពុលហើយដល់តែពេលចាស់ទៅគេទុកចោលគេរវល់ដល់ពេលប្រើបានពេលដែលគេអស់តម្លៃលែងត្រូវការប្រើហើយគេលែងរាប់រកសិស្សយើងធ្វើគំរូតាមអញ្ចឹងអាហ្នឹងហើយផលវិបាករបស់កម្មហ្នឹងអត់ចាំបាច់សមដល់ជាតិណាទេហើយមនុស្សចាស់នេះអត់មានត្រូវការអីពីកូនចៅទេក្រៅអំពីគ្រាន់តែសួរសុខទុក្ខមកឲ្យឃើញមុខអូមនុស្សចាស់នេះតែចាស់ទៅឯកាណាទាំងអស់គ្នាហ្នឹងណាចិញ្ចឹមកូនចិញ្ចឹមចៅថាឲ្យបានកូនច្រើនទាំងកទៀលព្រោះកើតមកគេទៅនៅឆ្ងាយអស់មួយឆ្នាំគេមកម្ដងមិនមែនស្រួលទេប៉ុន្តែក៏មានយាយខ្លះតាខ្លះខូចដែរអាកូននៅចិត្តហ្នឹងរករឿងព្រឹកល្ងាចទៅហ្នឹងហើយតឆ្ងាយមកម្ដងនិយាយពីចង់ឲ្យលើកទូលដល់អញ្ចឹងគេលែងចង់នៅចិត្តគេរត់ចោលអស់តាំងស្ដាយក្រោយអាហ្នឹងកុំអញ្ចឹងណាណែកុំអញ្ចឹងអ្នកនៅចិត្តហ្នឹងហើយដឹងសុខទុក្ខយើងនោះបើកើតអីក៏កូននៅចិត្តហ្នឹងដឹងមុនណាបើកូននៅឆ្ងាយទោះតែគេផ្ញើប្រាក់ផ្ញើកាសមកមិនក៏ដោយប៉ុន្តែការមើលថែគេមិនដឹកដល់ទេអញ្ចឹងយើងក៏មកគេហៅចាស់ខូចអាណានៅចិត្តជាតែហ្នឹងណាក៏មកគេហៅចាស់ខូចណា។ ត្រូវបែងចែកឲ្យដឹងល្អអាក្រក់សខ្មៅកូនវាមានគុណសម្បត្តិរៀងខ្លួនវាមានគុណវិបត្តិរៀងខ្លួនកូនខ្លះគេក្រហើយបានតែគេមកនៅបំរើមានពេលបំរើម៉ែបំរើឪហ៎បើគេកើតសេដ្ឋីកុងសីគេរវល់តែចាយលុយហ៎បានមកមើលម៉ែឪទេចឹងហើយកុំភ្លេចខ្លួនណាអាំងតែគេនៅក្បែរជេរព្រឹកជេរល្ងាចជេរល្មមគេស្ដាប់បានណាតែជេរដល់កគេនៅមិនបានទេគេរត់ចោលខ្លះហើយអញ្ចឹងយើងកុំឲ្យអញ្ចឹងអីប៉ុន្តែកូនចៅហ៎ក្នុងនាមជាកូនចៅទោះតែមេដាបៃតាយ៉ាងម៉េចក៏ថាមិនគួរបោះបង់មេដាបៃតាទេអានឹងក្នុងមនុស្សក្នុងជាតិជាមនុស្សហ្នឹងត្រូវមានកតញ្ញូហ្នឹងឯងជាគុណហ្នឹងជាពូជល្អពីក្នុងខ្លួន ជាពូជបុណ្យណាបើយើងជាមនុស្សអកតញ្ញូហើយជាមនុស្សប្រកបដោយភាពមិនស្គាល់នៅឧបការៈគុណរបស់អ្នកធ្វើគុណហើយយើងវាមានអាពូជអាក្រក់មីក្នុងខ្លួននឹងស្រេចហើយខំទៅដាំបុណ្យនឹងវត្តខំទៅដាំបុណ្យនឹងវត្តនេះវត្តនោះស្រុកនេះស្រុកនោះនឹងអង្គនេះអង្គនោះនោះអត់ប្រយោជន៍ទេព្រោះអាពូជបុណ្យណាវាអត់មានហើយពូជបុណ្យណាគឺកតញ្ញូស្គាល់គុណស្គាល់ទោសស្គាល់បុណ្យស្គាល់បាបហ្នឹងហើយបើយើងស្គាល់តែមុខកាមេរ៉ាស្គាល់តែមុខអ្នកដែលគេមានបណ្ដាសាសទេអាហ្នឹងគេហៅសំដែងទេវាមិនមែនជាពូជដែលវាកើតមានក្នុងសន្តានចិត្តរបស់យើងទេអញ្ចឹងសន្តានក្នុងទីនេះត្រូវប្រកបដោយកតញ្ញូហ្នឹងជាគុណដ៏ឧត្តមឧត្តមដែលយើងគប្បីធ្វើតែក្នុងថ្ងៃនេះខ្ញុំបកណាអាត្មាភាពសូមកោតសរសើរចំពោះការលះបង់របស់ព្រះគ្រូវិសាលសីលគុណដែលព្រះអង្គចំណាយកម្លាំងពលំរបស់ព្រះអង្គក្នុងបច្ចុប្បន្ន83ព្រះវស្សាហើយនេះក្នុងការទទួលដឹកនាំមើលការខុសត្រូវបំពេញនាទីជាព្រះអនុគុណនឹងដោយយកចិត្តទុកដាក់ខ្ពស់បំផុតអត់មានចន្លោះឆក់ល្វែងអីត្រង់ណាទេកាលណាសាលាគុណលោកដាក់ផែនការមកយ៉ាងណាព្រឹកល្ងាចក្តៅល្ងាត្រជាក់យ៉ាងណាព្រះអង្គចេះតែស៊ូទ្រាំពុះពៀបំពេញតួនាទីបានដល់ល្អប្រសើរណាហើយមានព្រហ្មវិហារធម៌ចំពោះព្រះសង្ឃក្រមអាវាទូទាំងស្រុកបាននៅភាពត្រជាក់ត្រជុំក្រោមម្លប់របស់ព្រះគ្រូញាតិញោមពុទ្ធបរិស័ទក្នុងទីនេះចេញចូលមើលលោកផងកុំសូវទុកលោកចោលហ្នឹងហើយមនុស្សយើងមិនអស់រវល់ទេរវល់គ្រប់គ្នាប៉ុន្តែយើងក៏មានពេលខ្លះមកសួរសុខទុក្ខលោកណាប្រគេនកម្លាំងចិត្តលោកក្នុងការទ្រទ្រង់ប្រភ្នោះនៅក្នុងវត្តអារាមយើងនេះហើយសូមប្រគេនដល់សិស្សគុណគ្រប់ព្រះអង្គទូទាំងស្រុកនេះក៏បីយកចិត្តទុកដាក់ឲ្យមែនទែនក្នុងការមើលការខុសត្រូវសុខភាពរបស់ព្រះគ្រូអនុគុណក៏ដូចជាមើលទុកចរិយរបស់លោកមានការអាសន្នអន់ក្រយ៉ាងណាប្រគេនតំណែងឲ្យដល់សាលាគុណឲ្យបានដឹងមានអីខ្វះអីស្រួលខ្ញុំកណាដឹងតែជួយចាត់ចែងប្រគេនដើម្បីសម្រួលក្នុងពភ្នោះរបស់ព្រះអង្គនេះព្រោះចាស់អស់ហើយសិតតែជាអ្នកមានឧបការៈគុណស្នាមហោះក្នុងវិស័យពុទ្ធសាសនាក្នុងខេត្តកំពង់ឆ្នាំងហ្នឹងណាគួរតែបានការយកចិត្តទុកដាក់ជ្រុំជ្រែងពីសំណាក់ប្រជាពុទ្ធបរិស័ទប្រសំកុហកសំណាក់អាជ្ញាធរហើយក្នុងនេះមានមេភូមិមេឃុំអី មើលការខុសត្រូវប្រគិនលោកផងណាអភិបាលស្រុកអីហ្នឹងក៏ដោយ មានការអីកុំឲ្យរំលងលោកសួរនាំឲ្យបានដឹងបានឮណាកុំមានអីសម្រាប់តែគ្នាឯងក៏មិនកើតដែរតកតក្នុងវិស័យពុទ្ធសាសនានោះក៏បីសួរនាំប្រធេរៈប្រលោកជាព្រះគ្រូអនុគុណណាជាប្រធេរៈក្នុងស្រុកទៅទៀតណាអញ្ចឹងគឺថាកបបីយកចិត្តទុកដាក់ប្រគេនលោក ដើម្បីជាកម្លាំងសាមគ្គីណាណាហើយភាពសាមគ្គីនេះនាំមកនៅភាពត្រជាក់ត្រជុំរុងរឿងនៃវត្តសុទ្ធអញ្ចឹងណាវត្តសុទ្ធមិនមែនខ្លាំងដោយសារអីទេខ្លាំងដោយសារសាមគ្គីអត់ចេះឆ្លោះគ្នាទេបរិអាត្មានោះអត់មានអ្នកឆ្លោះទេអាចារ្យក៏អត់ចេះឆ្លោះនឹងលោកគណៈកម្មការក៏មិនចេះឆ្លោះនឹងលោកមេភូមិមេឃុំមេស្រុកក៏មិនចេះឆ្លោះនឹងលោកដល់តែមានភាពល្អោកល្អឿនទាំងពុទ្ធចាស់ទាំងអាណាចក្ររួបរวមសាមគ្គីគ្នាអញ្ចឹងទៅប្រជាពុទ្ធបរិស័ទមកពីគ្រប់ទិសទីចូលរួមសាមគ្គីគ្នាកើតជាអារាមមួយដ៏ល្អផូរផង់អញ្ចឹងតែអញ្ចឹងយើងទាំងអស់គ្នាពុទ្ធបរិស័ទវត្តយើងហ្នឹងក៏ចឹងដែរត្រូវតែមានសាមគ្គីភាពជាមួយនឹងព្រះសង្ឃកុំដូចវត្តណានោះណាលោកណាក៏នៅមិនបានលោកណាក៏នៅមិនបានងាកងាកដេញលោកងាកងាកបាតកម្មលោកមិនដឹងរកលោកឯណាបានល្អទេព្រះអង្គណាក៏មិនត្រូវអញ្ចឹងនោះអញ្ចឹងយើងមិនអាចធ្វើអញ្ចឹងបានទេ។